សួស្តីអ្នកអានស្វាគមន៍មកកោនមើលតឡប់មកវិញខ្ញុំគិតថាវីដេអូនេះគឺជាវីដេអូដែលពិសេសមួយសម្រាប់អ្នកទាំងអស់គ្នាហើយជាពិសេសគឺបងប្អូនដែលទើបនឹងប្រឡងទី12ចប់ហើយមានចំណងចង់បន្តការសិក្សាជាមួយនឹងមុខជំនាញដែលយើងហៅថា IT ឬមួយក៏បច្ចេកវិទ្យាឬមួយក៏បងប្អូនដែលបានខ្លាចទៅជាអពមងដៃគេហើយឬមួយក៏ខ្លាចទៅជាអាណាព្យាបាលរបស់គេហើយគេឲ្យឬមួយក៏បងប្អូនដែលមានជំនាញកំពុងតែធ្វើការនៅមានចំណង ចង់ធ្វើការផ្លាស់ប្តូរជីបឬមួយក៏កំពុងតែធ្វើការពិចារណាទៅលើការអប់រំបន្ថែមជាមួយនឹងចំណេញមួយនេះអញ្ចឹងគំលេចតាមដល់វីដេអូមួយនេះដល់ចប់នេះគឺជាឱកាសដ៏ល្អមួយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមខំពេលយូរឡស្កេតអ៊ីនធូឌីវីដេអូថ្ងៃនេះខ្ញុំសូមមកធ្វើការជម្រិតបងប្អូនពីវិជាស្ថានមួយដែលខ្ញុំឆ្លាប់បានធ្វើការណែនាំម្ដងរួចមកហើយគ្រាន់តែខ្ញុំមករំលឹកឡើងវិញក៏ស័ក្តិតែឃើញបងប្អូនទើបតែប្រឡងទី12ចប់អញ្ចឹងវិជា iStart ជាវិជាស្ថានមួយដែលផ្ដោតទៅលើវិជាសាស្រ្តនិងបច្ចេកវិទ្យាដែលគូឲ្យកាត់សង្គមមួយនៅក្នុងប្រទេសកម្ពុជារបស់យើង iStart នឹងធ្វើការបង្ហាញផ្លូវដល់និស្សិតកម្ពុជារបស់យើងទៅកាន់វិជាសាស្រ្តនិងបច្ចេកវិទ្យានៅក្នុងកម្រិតខ្ពស់មួយក៏ដូចជាការឆ្លៃជីវនិងការអភិវឌ្ឍចំណេះឌីជីថលហើយនេះឲ្យគឺជាឱកាសការងារដ៏ល្អប្រសើរនៅក្នុងក្រមហ៊ុនល្បីៗនៅពេលដែលអ្នកទាំងអស់នេះបានបញ្ចប់ការសិក្សាជាមួយនឹង iStart ផងដែរ iStart នឹងបន្តនឹងការផ្ដល់វគ្គបណ្ដុះបណ្ដាលដែលមានគុណភាពខ្ពស់ជាមួយនឹងវិធីសាស្ត្រមករ រួមទាំងພັນទីបង្ហាញនៅក្នុងផ្លូវផ្នែកពលរដ្ឋដែលធ្វើឲ្យអាច start ខ្លាច់ទៅជាជ្រើសរើសដល់ល្អមួយដែលខ្ញុំអាចនិយាយបានថាល្អបំផុតតែម្ដងសម្រាប់បងប្អូនដែលចង់ខ្លាច់ទៅជាអ្នកជំនាញផ្នែកពលរដ្ឋនៅក្នុងប្រទេសកម្ពុជាមួយរូបផងដែរបច្ចុប្បន្ននៅក្នុងឆ្នាំ2024នេះតែម្ដង i start ក៏កំពុងតែមានកម្មវិធីសិក្សាពិសេសមួយឈ្មោះនឹងផ្នែកសញ្ញាបត្របច្ចេកទេសជំនាន់ខ្ពស់បច្ចេកវិទ្យាពលរដ្ឋដែលមានការសិក្សារយៈពេល2ឆ្នាំក្នុងនោះមានដូចជាមុខវិជ្ជា application security ដែលជាផ្នែកមួយនៃ cyber security ហើយមុខវិជ្ជាមួយនេះមើលឃើញណាក្នុងចំណោមបងប្អូនយើងអាចនឹងមានបងប្អូនណាម្នាក់មានឱកាសក្នុងការធ្វើការជាមួយខ្ញុំនៅថ្ងៃអនាគតផងដែរអញ្ចឹងនៅក្នុងនោះគឺមានការបែងចែកមុខធានជាជ្រ onal ដែលមានដូចជា full stack web development, UX ហ្មង UI <laughs> design, database, project management, back end development, front end development ខ្ញុំអាចនឹងបញ្ជាក់ថាសម្រាប់ការសិក្សានៅ i start 1នឹងទទួលបានការយកចិត្តទុកដាក់ខ្ពស់អំផុតក្នុងជំរည်ពិបាកប្រកាសមួយពីវិជាស្ថានមួយនេះដែលខ្ញុំណែនាំទៅកាន់បងប្អូនទាំងអស់គ្នា ហើយសម្រាប់ឱកាសការងារខាងវិទ្យាស្ថាននេះក៏មានដៃគូជាច្រើនផងដែរតាក់ទងជាមួយនឹងស្ថាប័នសាធារណៈក៏ដូចជាឯកជនផងដែរចំពោះពួកម៉ាយបងប្អូនដែលមិនមានពេលវេលាគ្រប់គ្រាន់នៅក្នុងការសិក្សាបងៗអាចធ្វើការវឹកហាត់ជាមួយនឹងវគ្គបន្ថែមដូចជា short course, i-start ក៏មានដែរអញ្ចឹងនៅក្នុងនោះគឺមានដូចជាមុខវិជ្ជា programming, coding, web design, spring, blockchain, data analytics អឺយើងអាចចាប់ដើមពីកម្រិត basic រហូតដល់ advanced តែម្ដងມັນត្រឹមតែប៉ុណ្្នេះទេ I start comment វគ្គអាហារូបករណ៍សម្រាប់បងប្អូនដែលចង់ធ្វើការបរឡងបច្ចេកយោអាហារូបករណ៍ផងដែរដែលមានវគ្គកម្រិតបឋមដែលធ្វើការសិក្សាចាប់ពីរយៈពេល2ខែទៅលើវគ្គ C++ ឬមួយក៏ Web Design Junior ផងដែរហើយចំពោះជំន្រះទី2បងប្អូនអាចធ្វើការសិក្សាជំនួសក្នុងវគ្គ IT ដែលយើងហៅថាកម្រិតមូលដ្ឋានណាអញ្ចឹងសម្រាប់កម្រិតនេះគឺរៀនដូចជា4ខែដែលមានទៅលើជំនាញដូចជា Java, Web Design, Database, Git និងប្រចេក Project ជាដើម ទី3គឺជាវគ្គ IT Expert តែម្ដងអ្នកនរទទួលបានការសិក្សារយៈពេល1ឆ្នាំពេញដល់ទទួលបានអាហារឧបករ100%ពីក្រសួងផ្សេងទៀតតែម្ដងនៅក្នុងវគ្គនេះគឺមានចាប់ពីវគ្គ Basic course រយៈពេល5ខែដែលយើងនឹងរៀនទៅលើជំនាញ Full Stack Web Development ហើយចំពោះ Advanced course រយៈពេល5ខែទៀតគឺយើងនឹងបដោតទៅលើជំនាញអាជីពដែលនេះចិត្តអាចជ្រើសរើសបានដូចជា Flutter Mobile Development Spring Microservice DevOps Engineering data analytics blockchain development និង cybersecurity អ្វីដែលពិសេសប្រវត្តិរបស់ iStart mentor ណា iStart ធ្លាប់បានចូលរួមវគ្គបណ្ដុះបណ្ដាលសិក្ខាកាមដល់ស្ថាប័នធំធំមួយចំនួននៅក្នុងស្រុកក៏ដូចជាស្ថាប័នរបស់រដ្ឋភិបាលផងដែរបាទនៅចំណុចមួយទៀតដែលខ្ញុំចង់ប្រាប់ទៅកាន់ neuron នេះពីប្រវត្តិរបស់ iStart បច្ចុប្បន្ន iStart ដើរមកដល់សប្ដាហ៍ថ្ងៃនេះគឺទទួលបានការសិក្សាដែលបង្ហាត់មនុស្សជាច្រើនពាន់នាក់មកឲ្យ ដោយស្ថិតិនិស្សិតដែលចេញតើធ្វើការជាមួយនឹងដៃគូក្រុមហ៊ុនក៏បំធម្មតាដែរដែលនៅក្នុងនោះគឺមានដូចជាអឺសិក្សាក្រៅប្រទេសផ្នែកបណ្ឌិតនឹងគឺមាន2%ហើយអ្នកដែលគាត់បានចូលរួមជាមួយនឹងមន្ត្រីរដ្ឋាភិបាលគឺ31%អ្នកដែលគាត់បានចូលរួមជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យាគឺមានរហូតដល់ទៅ55%ហើយអ្នកដែលចូលរួមជាមួយនឹងវិស័យធនធានគឺគឺមានដល់ទៅ10%ចំពោះអ្នកដែលបានទៅធ្វើការនៅក្រុមហ៊ុនអន្តរជាតិគឺមានដល់ទៅ2% បងប្អូនបន្ថែមបងប្អូនអាចធ្វើការសាក់សួរសាលាតាមរយៈតំណនេះខ្ញុំក្រុមនឹងបានដាក់នៅ description ខាងក្រោមនៅ video នេះឬមួយក៏បងប្អូនអាចមើលទៅលើរូបភាពដែលខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នាអព្ភ័ក្ភទេចង់ស្វែងយល់បន្ថែមពីសាលាមួយនេះបងប្អូនអាចចូលទៅកាន់គេហទំព័រ www.cstart.edu.kh ជាចុងក្រោយយើងសូមធ្វើការលើកទៅជិតដល់បងប្អូនជាពិសេសដល់បងប្អូនដែលទើបនឹងធ្វើការប prolong ចប់ពី12ហើយមានបំណងចង់សិក្សាជាមួយនៅមុខវិជ្ជាតកតនជាមួយនៅមុខវិជ្ជាដែលយើងហៅថា IT មួយនេះ complex ជឿឫ i start ខ្ញុំគិតថាគឺជាជំរឿនដំបូងដែលខ្ញុំណែនាំទៅកាន់អ្នកទាំងអស់គ្នាហើយល្អបំផុតសម្រាប់អ្នកទាំងអស់គ្នា